សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាមកជួបខ្ញុំនឹងព័ត៌មានសន្តិសុខសង្គមគ្រោះថ្នាក់ណាស់ជួយចែករំលែកម្នាក់បន្តិចទៅកុំឲ្យជួបហេតុការណ៍ដោយករណីនេះពេញប៉ោងហោះដែលមានគៀសអាចបង្កគ្រោះថ្នាក់ដល់អ្នកបានមានវីដេអូកាលពីពេលថ្មីៗនេះរឿងហេតុដ៏រន្ធត់មួយបានកើតឡើងទៅលើប្អូនស្រីម្នាក់មានឈ្មោះម៉ានីតអេនលីដោយប្អូនស្រីត្រូវជួបគ្រោះថ្នាក់រលាកពេញខ្លួនដោយសារតែការធ្វើបេសដេបាញ់កាំជ្រួចបាញ់សុប្រៃខុសបច្ចេកទេសក៏ទៅប៉ះនឹងពេញប៉ោងហោះដែលមានគៀសនៅខាងក្នុងសម្រាប់អបអរសាទរពិធី birthday ហើយក៏រលាកពេញខ្លួនតែម្ដងសូមបងប្អូនទាំងអស់ប្រុងប្រយ័ត្នចំពោះពេញប៉ោងហោះដែលមានគៀសកុំឲ្យជួបរឿងដូចពួកខ្ញុំដោយសារតែកម្មជួចនឹងពេញប៉ោងហោះឆាប់ឆេះខ្លួននឹងសក់ម៉ានីតអេនឌីក្រោយពេលជួបហេតុការណ៍នេះទើបនារីម្នាក់មានកិរិយា Facebook ឈ្មោះធីធីដេតប្រហែលជាមិត្តភក្តិឬក៏សាច់ញាតិរបស់នារីរងគ្រោះបានធ្វើការបង្ហោះសារនៅលើទំព័រ Facebook របស់នាងដោយលើកឡើងថាសូមអរគុណបងប្អូនសូមមកជួបខ្ញុំនឹងព័ត៌មានទី2ជាបន្តទៀតសូមជម្រាបសួរបងប្អូនមកជួបខ្ញុំនឹងព័ត៌មានទី2កប់ណាស់នេះជាទិដ្ឋភាពនៃមង្គលការកូននាយក្រូចជប់មិញហើយភ្ញៀវ300ទុកឡើងក៏ក្រើកហេតុតែម្ដងមានវីដេអូកំពុងស្ពើថ្ងៃសៅរ៍ទី19ខែមករាឆ្នាំ2019គេហដ្ឋានខាងស្រីភូមិត្រាច់កោះឃុំមហារសីស្រុកកងពិសីខេត្តកំពង់ស្ពឺកាលពីយប់មិញនេះមង្គលការកូនស្រីសំណប់ចិត្តតារាកំ pl ែងដល់ល្បីប្រចាំទូរទស្សន៍គឺនេក្រូចបានបញ្ចប់ហើយក្រោយទិដ្ឋភាពដ៏សប្បាយរីករាយជាខ្លាំងព្រោះមានវត្តមានភ្ញៀវកិត្តិយសចូលរួមកាលយ៉ាងច្រើនកកស្ទើរមិនគួរឲ្យជឿលើកនេះពិតជាអធិកអធមណាស់នេះក្រូចអញ្ជើញភ្ញៀវដល់ទៅ300តុកឯណោះក្នុងនោះគេក៏បានឃើញវត្តមានតារាចម្រៀងដ៏ល្បីល្បីជាច្រើនរូបផងដែរដែលបានមកចូលរួមក្នុងកម្មវិធីមួយនេះដែលមានដូចជាលោកឆៃវរៈយុទ្ធលោកសវណ្ណរធីហៅតាវិទ្យានាយផ្លោកនាយចើមនិងភ្ញៀវកិត្តិយសជាច្រើនអ្នកទៀតប្រកបដោយភាពរីករាយនិងសប្បាយជាខ្លាំងតួយ៉ាងនាយក្រូចទួលកាន់តែសប្បាយរីករាយនិងញញឹមបិទមាត់មិនចិត្តទេដោយសារតែការផ្ដល់កិត្តិយសពីសំណាក់ភ្ញៀវដ៏ច្រើនកកក
ចង់ជ្រាបច្បាស់សូមទស្សនារូបភាពនិងវីដេអូខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នាដែលយកចិត្តទុកដាក់តាមដានទស្សនាវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណច្រើនសូមជម្រាបលា